អាកេភៃបានលេបត្របាក់ផ្ទះលក់កង់ឡានអស់មួយខ្នងទាំងស្រុងនៅបន្តឆេះរះដាល់ដល់ផ្ទះទី2ក្នុងទៀតខណៈកំពុងចំណីបានប្រើប្រាស់ទឹកអស់102រយនដើម្បីពន្លត់ភ្លើង អគីភ័យបានលេបត្របាក់ផ្ទះលក់កង់ឡានអ្នកមាសអស់មួយខ្នងនៅបន្តឆេះរដៅដបផ្ទះទី2ក្នុងទីតំណផ្លូវភូមិត្រង់មួនក្រុមមួយសកាត់អូបៃក្អមខណ្ឌសែនសុខរាជធានីភ្នំពេញកាលពីវេលាម៉ោង8:45នាទីថ្ងៃទី29ខែមករាឆ្នាំ2022ខណៈកម្លាំងចលនីបានប្រព្រឹត្តដឹកអស់102រថយន្តដើម្បីពន្លត់ភ្លើងនាយកដ្ឋានបងការពន្លត់អគីភ័យបញ្ជាក់ថាម្ចាស់ទីតាំងមានឈ្មោះតែតតិហៀងភេទប្រុសអាយុ42ឆ្នាំមកប្រមូលលក់គ្រឿងសំណង់ចំពោះប្រភេទសំណង់ដែលត្រូវភ្លើងឆាប់ឆេះគឺជាផ្ទះល្វែងមានទំហំតតាំងបួ ម៉ែតបណ្ដាយ18ម៉ែតហើយក្នុងហេតុការណ៍នេះបានបណ្ដាលឲ្យឆេះផ្ទះចំនួន1ខ្នងអត់ទាំងស្រុងនិងបន្តឆេះរ iad ដល់ផ្ទះ2ខ្នងទៀតតែសំណាងល្អមិនបង្កឲ្យមានអ្នករងរបួសក្នុងហេតុការណ៍នេះសមត្ថកិច្ចបានប្រោសប្រាសរថយន្តប៉លដឹកភៃរបស់ការិយាល័យចំនួន21គ្រឿងប្រោសប្រាសទឹកអ63រថយន្តនិងមានរថយន្តចំនួនអន្តរការគម២กระทรวงមហាផ្ទៃ3គ្រឿងប្រោសប្រាសទឹកអ3រថយន្តក្រុមហ៊ុន OCIC ជិរិយចង្វា9គ្រឿងប្រោសប្រាសទឹកអ27រថយន្តស្រាបៀកម្ពុជា1គ្រឿងប្រោសប្រាសទឹកអ3 គ្រឿងប្រាប្រះទឹកអស់6រថយន្តកំឡុងចំនាញបានបញ្ចប់ប្រតិបត្តិការប៉ានិភភ្លើងនៅវេលាម៉ោង11:50នាទីយប់ថ្ងៃខែឆ្នាំដដែលដោយសរុបប្រាប្រះរថយន្តពលុតអគីភ័យ36គ្រឿងប្រាប្រះទឹកអស់102រថយន្តខណៈមូលដ្ឋាននៅមានការឆាប់ឆេះសមាជិកកម្ពុជាបន្តស្រាវជ្រាវពីនេះខ្ញុំស្រីនិតដេតហាំញូស